ស្វាគមន៍ប្រិយមិត្តវិលមកកាន់នាទីព័ត៌មានថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងព្រះដាច់ជគុណជាឌីវីតនឹងឲ្យពុកម៉ែបងប្អូនមួយរយៈពេលចុងក្រោយនេះឃើញថាមានមតិមហាជនជាច្រើនបានកោតស្ញប់ស្ញែងទៅនឹងការចូលទៅបំរើក្នុងវិស័យព្រះពុទ្ធសាសនាដោយតារាចម្រៀងរ៉េបល្បីឈ្មោះ របស់ព្រះរាជាណាចក្រកម្ពុជាគឺលោកងួនច័ន្ទដេវីតបានសម្រេចចិត្តសាងផ្នួសបួសជាសង្ឃនៅមុននេះបន្តិចគេហទំព័រ ឃើញថាមានមតិមហាជនជាច្រើនមានការចូលរួមណាគេហៅថាសារតាក់ទងទៅនឹងការចូលនិមន្តបិណ្ឌបាតណាមានអ្នកខ្លះទៅខមមិនថាអនុមោទនីគុណម្ចាស់ណាខ្ញុំឃើញលោកបងនៅបណ្ណន់រហូតតើណាអ្នកខ្លះគេឃើញណាអញ្ចឹងតាក់ទងទៅនឹងព្រះដាច់ជគុណជាឌីវីត ឃើញថាមានពុកម៉ែបងប្អូនជាច្រើនចូលរួមគាំទ្រការសម្រេចចិត្តដើរនៅក្នុងវិស័យព្រះពុទ្ធសាសនាយើងដឹងស្រាប់ហើយបើនិយាយពីទំនៀមទម្លាប់របស់ប្រជាជនខ្មែរនាសម័យមុនកូនប្រុសក៏ត្រូវតែសាងភ្នួសបួសជាសង្ឃដើម្បីសងគុណឪពុកម្ដាយណាអានឹងជាការពិតនឹងជាការពិតអញ្ចឹងព្រះដាច់ជគុណជាឌីវីតបំណងធំគឺចង់ បានបាតរាល់ការនិន្ទាជំនឿនេះគ្រប់បែបយ៉ាងបានជាព្រះដាច់ជគុណសម្រេចចិត្តសាងភ្នួសបួសជាសង្ឃឥឡូវនេះក៏ឃើញថាចាប់ដើមនិមន្តដើរបិណ្ឌបាតណាតាមភូមិផ្សេងៗដែលនៅក្បែរវត្តជ្រះថ្លាណាពុកម៉ែបងប្អូនជ្រះថ្លាណាដែលឃើញព្រះដាច់ជគុណជាឌីវីតបាននិមន្តដើរបិណ្ឌបាត ណាបំរើក្នុងវិស័យព្រះពុទ្ធសាសនាមិនបានបញ្ជាក់ថានឹងគេហៅថាសឹកវិញនៅរយៈពេលណាមួយនោះទេអញ្ចឹងមានតែជូនពរដល់ព្រះដាច់ជគុណជាឌីវីតឲ្យដើរនៅក្នុងវិស័យព្រះពុទ្ធសាសនាឲ្យជួបតែសុខនិងសុវត្ថិភាពបំភ្លេចរាល់ទុក្ខកង្វល់ការនិន្ទាឈ្នានីពីមជ្ឈដ្ឋានខាងក្រៅ តាក់ទងទៅនឹងការលើកឡើងនៅតាមបណ្ដាញសង្គមតែតែមានមតិស្របនិងមតិផ្ទុយតាក់ទងទៅនឹងបុគ្គលជាសាធារណៈភាគច្រើនគឺតារាអញ្ចឹងនៅពេលនេះប្រដាច់ជគុណដេវីតមិនមែនជាតារាទៀតទេគឺជាព្រះដាច់ជគុណមួយអង្គដែលក្រងស្បង់ជីវរណាពុកម៉ែបងប្អូនអញ្ចឹងយើងចូលរួមគោរពព្រះពុទ្ធសាសនាទាំងអស់គ្នាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាប អញ្ចឹងតាក់ទងទៅនឹងរូបភាពដែលបានបង្ហោះនៅលើកណ្ដាលនៃ Facebook របស់កញ្ញាទេពព្រឹកក៏ដូចជាជីវិតក៏ឃើញថាមានអ្នកចូលរួមលាច់ខមមិនរាប់ម៉ឺនអ្នកឯណោះរាប់សែនបាទរាប់សែនអ្នកអញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនេះខ្ញុំគ្មានអ្វីទេមានតែប៉ុណ្្នឹងជាចុងក្រោយសូមជម្រាបលាបាទ